សូមកុំភ្លេចចុច Subscribe, Share, Like និង Comment ដើម្បីទទួលបានវីដេអូថ្មីៗស្ដីពីចំណេះដឹងផ្សេងៗ Don't forget to subscribe, share, like and comment to get more videos on different topics. សំណួរតើប្រទេសអ៊ីតាលីលាតសន្ធឹងយ៉ាងដូចម្ដេច?ចំឡើយប្រទេសអ៊ីតាលីលាតសន្ធឹងពីជើងទៅត្បូងសម្បូរទៅដោយភ្នំខ្ពង់រាបនិងវាលទំនាបចំនួន 3/4 នៃផ្ទៃប្រទេសសំណួរតើប្រទេសអ៊ីតាលីមានកោះសំខាន់សំខាន់ប៉ុន្មានឈ្មោះអ្វីខ្លះស្ថិតនៅទីណាចំឡើយប្រទេសអ៊ីតាលីមានកោះសំខាន់សំខាន់ចំនួន 2 គឺកោះស៊ីស៊ីលនិងសាដែនដែលស្ថិតនៅក្នុងលំហសមុទ្រមីឌីទែរ៉ាណេសំណួរតើប្រទេសអ៊ីតាលីបានបែងចែកជាប៉ុន្មានអ្វីខ្លះស្ថិតនៅទីណាចំឡើយប្រទេសអ៊ីតាលីបានបែងចែកជា 2 គឺសាន់ម៉ារីណូស្ថិតនៅភាគខាងកើតប៉ៃកណ្ដាលបូរីវ៉ាទីកង់ស្ថិតនៅកណ្ដាលទីក្រុងរ៉ូមដែលជាលំនៅរបស់ស្ដេចប៉ាបមេណាដិចទី16ដែលជាប្រមុខសាសនាកាតូលិកនៅលើពិភពលោកសំណួរតើអ៊ីតាលីជាឈ្មោះអ្វីហៅថាអ្វីចំឡើយអ៊ីតាលីគឺជាឈ្មោះរ៉ូម៉ាំងហៅថាអ៊ីតាលីយ៉ាសំគាល់យកខាងត្បូងដែលមានន័យថាវាលស្មៅសំណួរតើប្រទេសអ៊ីតាលីទទួលបានឯករាជ្យពីបារាំងនៅឆ្នាំណាក្នុងរាជស្ដេចអង្គណាចំឡើយប្រទេសអ៊ីតាលីបានទទួលឯករាជ្យពីប្រទេសបារាំងនៅឆ្នាំ1861ក្នុងរាជស្ដេចវីកទ័រអេម៉ាណូអែលទី2សំណួរតើអ៊ីតាលីបានក្លាយជារដ្ឋផាស៊ីសចាប់ពីឆ្នាំណាដល់ឆ្នាំណាក្រោមការដឹកនាំដោយនរណាចំឡើយអ៊ីតាលីបានក្លាយជារដ្ឋផាស៊ីសចាប់ពីឆ្នាំ1920ដល់ឆ្នាំ1943ក្រោមការដឹកនាំដោយលោកម៉ូសូលីនីដែលជាដៃគូជាមួយនឹងណាស៊ីអាឡម៉ង់ក្នុងសង្គ្រាមលោកលើកទី2សំណួរនៅអ៊ីតាលីតើសភាមានប៉ុន្មានអ្វីខ្លះហើយសភានីមួយៗមានសមាជិកប៉ុន្មានចូលបង្ហាញចម្លើយនៅអ៊ីតាលីមានសភា2គឺប្រសភានិងសភាតំណាងរាស្ត្រហើយសភានីមួយៗមានសមាជិកដូចតទៅប្រសភាមានសមាជិក315រូបដោយការបោះឆ្នោតនិង5រូបផ្សេងទៀតជាតំណែងអស់មួយជីវិតដែលជ្រើសតាំងដោយប្រធានាធិបតីក្នុងចំណោមអតីតប្រធានាធិបតីសភាតំណាងរាស្ត្រមានសមាជិកចំនួន630រូបសំណួរតើសភាទាំងពីរនៅអ៊ីតាលីមានអាណត្តិប៉ុន្មានឆ្នាំហើយសភានីមួយៗអាចរំលាយមុនអាណត្តិបានដែរទេចូលបង្ហាញចំឡើយសភាទាំងពីរនៅអ៊ីតាលីមានអាណត្តិ5ឆ្នាំហើយសភានីមួយៗអាចរំលាយមុនអាណត្តិបានគឺនៅពេលដែលមានវិបត្តិប្រធានាធិបតីរួចជ្រើសតាំងប្រធានាធិបតីថ្មីសំណួរនៅអ៊ីតាលីតើតុលាការជាន់ខ្ពស់ហៅថាអ្វីមានសមាជិកប៉ុន្មានរូបសមាជិកទាំងនោះតែងតាំងដោយនរណាខ្លះចំឡើយនៅអ៊ីតាលីតុលាការជាន់ខ្ពស់ហៅថាតុលាការរដ្ឋធម្មនុញ្ញដែលមានសមាជិក5រូបសមាជិកទាំងនោះត្រូវបានតែងតាំងដោយតទៅ5រូបត្រូវបានតែងតាំងដោយប្រធានាធិបតី5រូបត្រូវបានតែងតាំងដោយសភានិង5រូបត្រូវបានតែងតាំងដោយចៅក្រមនិងក្រសួងយុត្តិធម៌សំណួរក្រោយសង្គ្រាមលោកលើកទី2តើហេតុអ្វីបានជាគេថាសហភាពសូវៀតក្លាយជាមហាអំណាចមួយថ្មីចំឡើយក្រោយសង្គ្រាមលោកលើកទី2បានជាគេថាសហភាពសូវៀតបានក្លាយជាមហាអំណាចមួយថ្មីពីព្រោះសហភាពសូវៀតបានទទួលជ័យជំនះយ៉ាងធំធេងហើយសូម្បីតែប្រទេសនៅអឺរ៉ុបខាងលិចក៏បានលើកសរសើរនិងមានជំនឿជឿជាក់យ៉ាងខ្លាំងលើសហភាពសូវៀតដែរសំណួរតើសហភាពសូវៀតនិងប្រទេសអាមេរិកចាប់ផ្ដើមប្រជុំមុខដាក់គ្នានៅឆ្នាំណាដោយសារអ្វីហើយការប្រជុំមុខដាក់គ្នារវាងមហាអំណាចទាំងពីរនេះបង្កើតបានជាអ្វីចម្លើយ
សហភាពសូវៀតនិងសហរដ្ឋអាមេរិកបានចាប់ផ្ដើមប្រជុំមុខដាក់គ្នានៅឆ្នាំ1947នេះគឺដោយសារតែប្រទេសអាមេរិករំដោះប្រទេសនៅអឺរ៉ុបខាងលិចចេញពីក្រញាំសហភាពសូវៀតតាមរយៈផែនការម៉ាសាល់ការប្រជុំមុខដាក់គ្នារវាងមហាអំណាចទាំងពីរនេះបានបង្កើតជាសង្គ្រាមត្រជាក់សំណួរក្នុងសង្គ្រាមលោកលើកទី2ហេតុអ្វីបានជាសហភាពសូវៀតមានប្រៀបលើប្រទេសសម្ព័ន្ធមិត្តចំឡើយក្នុងសង្គ្រាមលោកលើកទី2បានជាសហភាពសូវៀតមានប្រៀបលើប្រទេសសម្ព័ន្ធមិត្តព្រោះសហភាពសូវៀតបានរំដោះទឹកដីយ៉ាងធំទូលំទូលាយមានអឺរ៉ុបខាងកើតនិងអឺរ៉ុបកណ្ដាលរហូតដល់ក្រុងបេកឡាំងចំណែកប្រទេសសម្ព័ន្ធមិត្តវិញរំកិលយឺតយឺតដោយសារការប្រយុទ្ធរារាំងពីកងទ័ពអាល្លឺម៉ង់ជាពិសេសការវាយឡើងច្រាំងនៅណ័រឌីម៉ង់សំណួរតើប្រទេសឆេកូស្លូវ៉ាគីស្ថិតនៅទីណាមានផ្ទៃដីប៉ុន្មានមានព្រំប្រទល់ជាប់ប្រទេសណាខ្លះមានរដ្ឋធានីឈ្មោះអ្វីចំឡើយប្រទេសឆេកូស្លូវ៉ាគីស្ថិតនៅក្នុងទ្វីបអឺរ៉ុបប៉ៃកណ្ដាលដែលមានផ្ទៃដីចំនួន 127,905 គីឡូម៉ែត្រការ៉េមានព្រំប្រទល់ជាប់ជាមួយនឹងប្រទេសខាងជើងជាប់នឹងប្រទេសប៉ូឡូញខាងត្បូងជាប់នឹងប្រទេសអូទ្រីសនិងហុងគ្រីខាងកើតជាប់នឹងប្រទេសអ៊ុយក្រែននិងខាងលិចជាប់នឹងប្រទេសអាល្លឺម៉ង់សំណួរតើប្រទេសឆេកូស្លូវ៉ាគីមានរដ្ឋធានីឈ្មោះអ្វីហើយប្រទេសនេះរួមបញ្ចូលដោយទឹកដីណាខ្លះចម្លើយប្រទេសឆេកូស្លូវ៉ាគីមានរដ្ឋធានីឈ្មោះថាប្រាកហើយប្រទេសនេះរួមបញ្ចូលដោយទឹកដីឆេកនិងស្លូវ៉ាគីសំណួរតើនរណាខ្លះជាអ្នកស្ថាបនិកឆេកូស្លូវ៉ាគីឡើងប្រទេសនេះមានប្រភពចេញពីណាហើយកើតឡើងយ៉ាងដូចម្ដេចចម្លើយអ្នកដែលស្ថាបនិកឆេកូស្លូវ៉ាគីឡើងគឺលោកម៉ាសារីកព្រមទាំងមេដឹកនាំឆេកនិងស្លូវ៉ាគីមួយចំនួនទៀតប្រទេសនេះមានប្រភពចេញពីចក្រភពអូទ្រីសហុងគ្រីពោលគឺថាប្រទេសនេះបានកើតមានឡើងនៅក្រោយសង្គ្រាមលោកលើកទី1នៅពេលដែលចក្រភពអូទ្រីសនិងហុងគ្រីបានដួលរលំប្រាំ